Once again. ផ្លូវជាតិលេខ5ទៅវត្តតឡែងកែងទីរំវែងដើមឈើធំធំមកតាមផ្លូវសងខាងជាលហឹមតាមពីឆ្នាំមកមកដើមឈើហ្នឹងយ៉ាងហោចណាស់ក៏ទុំ60 70ឆ្នាំហើយនេះជាយូរតាមឈើធំធំទៅតែយូរ100ឆ្នាំហើយតាមការបញ្ជាក់របស់មេយុទ្ធគឺដោយតែផ្លូវទៅវត្តគាត់ស្រីសរឆែលដែរសិរដើមឈើហ្នឹងដែរអីយ៉ា
ីយើងជិះមកដល់ផ្លូវកែងកែងយើងគាត់ស្ដាប់បត់ស្ដាប់មកតែជាទុំមកឡូទៀតមកបត់ស្ដាប់តាមផ្លូវគូកហមនេះយើងមកដល់ហើយជ្រក់ចូលវត្តផ្លែងកែងមានវត្តមួយទៀតនេះវត្តអន្តេបវត្តព្រះអន្តេបអញ្ចឹងអានឹងទៅចូលតាមនឹងទៅវត្តមួយទៀតដល់នេះគាត់វត្តផ្លែងកែងនេះគេចូលតាមនឹងអូសំណាក់បកោបកៅផ្លូវលំក្លងទ្វារវត្តវត្តកលែងកែងត្រលែងកែងណាវត្តត្រែងកែងតាមពពកវត្តកលែងកែងគឺជាវត្តដែលគេកសាងនៅលើទឹកដីទីក្រុងចាស់គឺទីក្រុងលង្វែករបស់យើងវិហារនោះគឺសាងសង់នៅលើទឹកដីចាស់ហ្នឹងនេះរូបពស់រូបពស់ត្បាល់ដែលល្បីតស័ក្តិសិទ្ធិដែលមានបារមីព្រះអង្គកាន់រូបពស់ត្បាល់ទៅក្បោបាត់ហើយប្លង់គំរូទីក្រុងចាស់
កទីក្រុងលង្វែកដើមមុនប្លង់គំរូទស្សនវិជ្ជមើលពីលើទៅស្រស់ស្អាតស្អាតណាស់នេះគឺជាការធ្វើសង្គ្រាមរវាងព្រះរាមចន្ទរាជាជាមួយនឹងស្ដេចសៀមការជំនន់ប្រទេសលង្វែកនឹងនេះព្រះអង្គ4ទិសដែលតំណាងឲ្យវត្តហ្នឹងតែតំណាងឲ្យកែង4ទិសបានជាវត្តហ្នឹងដាក់ឈ្មោះថាវត្តតឡែងកែងហ្នឹងគឺមានព្រះអង្គ4ទិសហ្នឹងThank you.
នេះហើយសះទឹករបស់ព្រះនាងពៅបុត្រីស្ដេចព្រះអង្គចន្ទទី1ដែលបកោបកើនិវត្តមកសម្រាប់ព្រះនាងកងចាស់ចាស់សបងទឹកអីបាទផឹកទឹកសបងបាទ
យោយជុំតាត់មកជាប់កបកាច់យោhộp chén chỉ cho tao cái chén đây đây